សាមណសិស្ស76អង្គអ្នកចូលរួមប្រឡងវិញ្ញាបនបត្រធម្មវិន័យនៅខេត្តកែបមន្ទីរធម្មការនិងសាសនាខេត្តកែបបានរៀបចំពិធីកាត់ស្រោមវិញ្ញាសាប្រឡងវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីថ្នាក់តូនិងថ្នាក់ឯកឆ្នាំសិក្សា2025-2026នៅមណ្ឌលប្រឡងវត្តកំពង់ត្រឡាចខេត្តកែបនៅថ្ងៃអាទិត្យទី7 ខែមិថុនាឆ្នាំ2026នេះពិធីនេះប្រព្រឹត្តទៅក្រោមព្រះវត្តមាននិងវត្តមានចូលរួមពីព្រះមេគុណខេត្តកែបទាំងពីរគណៈព្រះបាលិមុនីបណ្ឌិតហោហុងប្រធានគណៈប្រតិភូនៃអគារធិការដ្ឋានពុទ្ធិកសិក្សាជាតិចុះពិនិត្យមណ្ឌលប្រឡងធម្មវិន័យខេត្តកែបព្រមទាំងលោកមីងអែមប្រធានមន្ទីរធម្មការនិងសាសនាខេត្តកែបតាមរបាយការណ៍របស់លោកមីងអែមបានឲ្យដឹងថាការប្រឡងវិញ្ញាបនបត្រធម្មវិន័យសម្រាប់ឆ្នាំសិក្សា2025-2026មានសាមណសិស្សនិងសិស្សានុសិស្សនៃកម្រងសាលាពុទ្ធិកបឋមសិក្សាទូទាំងខេត្តកែបចូលរួមប្រឡងសរុបចំនួន76អង្គអ្នកលើវិញ្ញាសាចំនួន4មុខវិជ្ជារួមមានប្រជុំកងធរពុទ្ធប្រវត្តិព្រះវិន័យនិងសាសននុភាសិតការប្រឡងនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងវាស់ស្ទង់ចំណេះដឹងផ្នែកព្រះពុទ្ធសាសនានិងលើកកម្ពស់គុណភាពអប់រំពុទ្ធិកសិក្សាសម្ដៅពង្រឹងការសិក្សារៀនសូត្រនិងការប្រតិបត្តិតាមគន្លងព្រះធម៌វិន័យរបស់សាមណសិស្សនិងសិស្សានុសិស្សឲ្យកាន់តែមានប្រសិទ្ធភាព